កាពីចុងសប្តាហ៍កន្លងទៅនេះក្រុមហ៊ុន Oppo បានសម្ពោធជាផ្លូវការនូវទូរស័ព្ទជំនាន់ថ្មីរបស់ខ្លួនគឺ Oppo Find N2 Flip ។ទូរស័ព្ទនេះគឺត្រូវបានប្រកាសឡើងដោយមានលក្ខណៈសម្បត្តិពិសេសលើពីទូរស័ព្ទ Flip នៃក្រុមហ៊ុនដតៃទៀតក្នុងទីផ្សារនាពេលបច្ចុប្បន្ននេះ។ក្រុមហ៊ុន Oppo បានដាក់សម្ពោធទូរស័ព្ទ Oppo Find N2 Flip ជាទូរស័ព្ទបត់ជំនាន់ថ្មីសម្រាប់ទីផ្សារកម្ពុជាក្នុងតម្លៃ899ដុល្លារ។ ក្នុងឱកាសដាក់សម្ពោធទូរស័ព្ទសេរីថ្មីនេះលោកឡាយខេងប៊ុងជា Product Manager ប្រចាំក្រុមហ៊ុន Oppo បានឲ្យដឹងថា Oppo Find N2 Flip មានលក្ខណៈសម្បត្តិល្អឥតខ្ចោះជាច្រើនដូចជាមានអេក្រង់ខាងក្រៅធំបំផុត3.26អ៊ីញជាប្រភេទ AMOLED ធំទូលាយឆ្លើយតបសាររហ័សងាយស្រួលប្រាស្រ័យទាក់ពីអូសបញ្ជាពេលសម្លឹងមើលព្រមទាំងបំពាក់មកនៅក្នុងមុខងារដ៏សមបែប ចម្ពោះអេក្រង់បត់ស្ទើរតែគ្មានស្នាមផ្នត់មានលក្ខណៈឆ្លាតវៃដែលមើលសំងមិនខើនៅផ្នែកតេតេជាមួយនឹងអេក្រង់ធំហុំ6.8អ៊ីញបង្ហាញរូបភាពក្នុងកម្រិតគុណភាពច្បាស់ល្អខ្លាំងជាមួយនឹងកម្រិតពណ៌បែបធម្មជាតិភ្លឺស្អាតនៅក្នុងការទស្សនាវីដេអូលើពីនេះ Oppo Find N2 Flip ជា smartphone អេក្រង់បត់ឈិនមុខដាច់គេ ដែលមានបំពាក់ថ្មទំហំ4300មីលីអម្ពែនិងប្រើប្រាស់ប៉ាឆាគើវិជាសាកលបឿនលឿនកម្លាំង44វ៉ាត់អាចសាកពី0%ទៅ50%ក្នុងពេលត្រឹមតែ23នាទីប៉ុណ្ណោះចំពោះកាមេរ៉ាវិញគឺ Oppo Find N2 Flip មានទំហំកាមេរ៉ាទំហំ50មេហ្គាភិចសែលមានសមត្ថភាពផលិតរូបភាពបានយ៉ាងល្អឥតខ្ចោះពណ៌ស្រស់បែបធម្មជាតិនិងផ្ដល់ព័ត៌មានលម្អិតច្បាស់តាមម្ដង ហើយយើងក៏អាចបត់បញ្ឈរពី45ដឺក្រេទៅ110ដឺក្រេសម្រាប់ការថតរូបដែលត្រូវការលំនឹងខ្លាំងដូចជា long exposure ឬក៏ time-lapse ជាដើមចំណែកឯ lens <coughs> ultra wide មានទំហំ8 megapixels អាចផលិតរូបភាពប្លង់ទូលាយបាននៅក្នុងកម្រិតមុំ112ដឺក្រេមួយវិញទៀតសម្រាប់ការថតរូបនេះដែរវាក៏មានមុខងារ dewul view អាចឲ្យមនុស្សជាទីស្រឡាញ់របស់អ្នកអាចមើលឃើញរូបតាម cover screen ទំហំ6.26អ៊ីញខាងក្រៅផងដែរលក្ខណៈនេះគឺមានសមត្ថភាពថតពេលយប់បានយ៉ាងល្អចំពោះការតិញទូរស័ព្ទសេរីថ្មីនេះក្រុមហ៊ុនជុនកាដូមានតម្លៃសរុបស្មើនឹង371ដុល្លាររូមីនបានធានាអេក្រង់រយៈពេល6ខែកាសអត់ខ្សែនិង SIM ស្មាតលេខពិសេស សម្រាប់ពេលជាមួយគ្នានេះ Oppo ដាក់បង្ហាញនៅកាសឥតខ្សែចំនួនថ្មីតម្លៃ39ដុល្លារផងដែរ